មានការកាំងជាខ្លាំងជាមួយកូនពៅនេះដឹងគាត់អង្គុយធ្វើអីអត់មើលតែក្បាលវីដេអូហ្នឹងដឹងហើយអើយធម្មតាខែហ្នឹងមានទឹកលិចទឹកជន់ដល់ពេលហើយអើយគេមិនបបកគេមិនស្ទូចត្រីស្ទូចអីគាត់ទាយើងទៅតែបឹងស្រែទេនឹងគាត់ទាទៅធ្វើអីអត់ដូចឃើញក្បាលវីដេអូចឹងគាត់មានឈើមួយហើយអត់មានណាបច្ចេះគាត់ទេគាត់ចេះទៅរកដើររកឈើហើយគាត់ដើររកខ្សែហើយគាត់ដាក់ធ្វើគាត់ថាអាហ្នឹងបបកត្រីអាហ្នឹងស្ទូចត្រីអាប្រដាប់បបកត្រីអាប្រដាប់ស្ទូចត្រីគាត់ក្មេងគាត់មិនតសូវស្គាល់នេះឃើញអត់ចុះទៅពីលើម៉ូតូសេរីល្អខ្ញុំនោះអើយសវ៉ាកាន់អាហ្នឹងទៅហើយកូនពៅខ្ញុំក្តាប់ជាប់ឃើញអត់នេះគេនោះមានមកស្ទូចអូយមើលឲ្យអស់ស្នើគេគេវត្តគេឃើញគេវត្តហ៎ធម្មតាគេស្ទួយគេវត្តនេះខ្ញុំសួរថាអង្គុយធ្វើអីគេអស់ស្នើគេថាហើយគេថាឲ្យយើងថាចុះម៉ែឯងអត់មើលទេហើយអូនអង្គុយស្ទួយត្រីតើម៉ែឯងអត់មើលទេគេថាស្ទួយត្រីបវក់ត្រីដូចតែគ្នាទេអូយភាសាដល់កឯងសួរអីមុំមុំហ្នឹងគឺសក់មកយើងវិញដូចសក់សកៃដូងអញ្ចឹងណាកាំងញញតមឈ្នះលើហើយហើយមេឃនេះក្តៅដូចស្អីចឹងអើយជាក់ស្ដែងទៅចង់ទៅរកមើលក្តាមមើលអីមើលស្រែហើយមើលរកក្តាមរកអីប៉ុន្តែអត់មានទេលោកអើយកុំថាមានទឹកមានត្រីមានក្តាមមានខ្យងអត់មានទេមានទឹកគីឡូទឹកគីបទេទឹកបឹងស្រែទឹកវាស្រែតែក៏អត់មានដែរសម័យនេះពិបាករកអីហូបណាស់។